ប្រិមត្តជាទីមេត្រីកូវីដ19ផ្ទុះច្រើនសេដ្ឋីឥណ្ឌានាំគ្នាទាំងក្រមទាំងក្រមប្រើមនយោបាយមួយនេះដើម្បីកိတ်ខ្លួនបច្ចុប្បន្នឥណ្ឌាកំពុងខ្លាយជាប្រទេសពោពេញទៅដោយចំនួនអ្នកកើតកូវីដ19យ៉ាងច្រើនសន្ធឹកសន្ធំដល់ខ្ទង់រាប់សិបពាន់អ្នកឯណោះក្នុងមួយថ្ងៃមួយថ្ងៃចំណាយទូររលេងអ្នកស្លាប់វិញក៏ហក់ឡើងដល់ខ្ទង់ពាន់អ្នកផងដែរ ព្រោះមើលឃើញតនន័យគូឲ្យខ្លាចបែបនេះបណ្ដាប្រទេសមួយចំនួនបានប្រកាសផ្អាកទទួលអ្នកដំណើរដែលមកពីប្រទេសឥណ្ឌាយ៉ាងណាមិញមុនការហាមឃាត់គេសង្កេតឃើញថាមានសេដ្ឋីជនជាតិឥណ្ឌាបាននាំគ្នាសម្រ وق ចាកចេញពីប្រទេសទៅកាន់បរទេសមយោបាយដែលពេញនិយមសម្រាប់ក្រុមសេដ្ឋីទាំងនោះគឺការជួលយន្តហោះឯកជនឲ្យទៅដៅដែលទៅ ការនគឺសហព័ន្ធអារ៉ាប់រួមដោយសារជាទីតឹះដៅនៅគៀកប្រទេសឥណ្ឌាសហព័ន្ធអារ៉ាប់រួមបានប្រកាសហាមឃាត់ការធ្វើដំណើរមកពីប្រទេសឥណ្ឌារយៈពេល10ថ្ងៃរាប់ចាប់ពីថ្ងៃទី25ខែ মে ษาឆ្នាំ2021តទៅហើយដូចនេះហើយតើបឥណ្ឌានាំគ្នាសម្ងំទៅទីនោះឲ្យបានមុនថ្ងៃកំណត់ណែនាំពេកពីក្រុមហ៊ុនអាកាសចរអឯកជន A charter បានប្រាប់សាពរមិម AFP ថាកํานានកាយជុលយន្តហោះមានសន្ទុះច្រើនជាងមុនខ្លាំងស្ទើមិនគួរឲ្យជឿតួយ៉ាងដូចជាការហោះហើឯកជនចំនួន12សុទ្ធតែមានភ្នៅពេញពេញតែម្ដងកាលពីថ្ងៃទី24ខែមេសាក្រុមហ៊ុនឯកជនមួយទៀតគឺ winteral ក៏បានអះអាងដែរថាកន្លងមកប៉ុន្មានថ្ងៃនេះចំនួនអ្នកស៊ូនាំពីតម្លៃជូលយុនហោះមានច្រើនរាប់រយអ្នកយើងបានស្នើយកយុនហោះពីក្រៅប្រទេសបន្ថែមទៀតដើម្បីបំពេញតម្រូវការវាមានតម្លៃ38000ដុល្លារក្នុងការជួលយុនហោះ1390ពីទីក្រុងប៊ុមបៃទៅកាន់ទីក្រុងឌូបៃហើយតម្លៃ31000ដុល្លារក្នុងការជួលយុនហោះ690 នេះជាការរៀបរပ်របស់ក្រុមហ៊ុនមួយនេះទៅកាន់សារពរមៀន The Economithame ក្រុមហ៊ុនមួយនេះបានបញ្ជាក់ទីថាក្រៅពី Dubai ការធ្វើដំណើរក៏មានទៅប្រទេសថៃខ្លះខ្លះដែរដោយឡែកបើយោងតាមសារពរមៀន Sunday Thame វិញបានឲ្យដឹងថាសេតៃឥណ្ឌាក៏មានកិច្ចទៅអង់គ្លេសមួយចំនួនដែរអំឡុងពេល24ម៉ោងដែលអង់គ្លេស ប្រកាសបាត់ការហោះហើរមកពីប្រទេសឥណ្ឌាតម្លៃហោះពីឥណ្ឌាទៅកាន់អង់គ្លេសដោយយន្តហោះឯកជនគឺប្រមាណជា13,8000ដុល្លារសូមបញ្ជាក់ថាឥណ្ឌាបាននឹងកំពុងឈរនៅលេខរៀងទី2បន្ទាប់ពីសហរដ្ឋអាមេរិកចំពោះចំនួនអ្នកកើនកើត COVID-19 កាត់ត្រឹមថ្ងៃទី25ខែមេសាឆ្នាំ2021មានករណី COVID-19 ចំនួនជាង17លានករណីហើយអ្នកស្លាប់វិញមានចិត្ត20មើណែចានេះគឺជាមជ្ឈបាយកិច្ចពី COVID-19 សម្រាប់សិទ្ធីរបស់ឥណ្ឌាលេងសុទ្ធតែជួលយន្តហោះឯកជនតែម្ដងដោយភ្នាក់ងារគឺហោះទៅកាន់ទីក្រុងឌូបៃនៃប្រទេសអារ៉ាប់រួមហើយមួយចំនួនទៀតក៏បានទៅការប្រទេសអង់គ្លេសថៃ ដែលក្នុងតម្លៃសម្រាប់ការជួលយន្តហោះឯកជននោះគឺមិនតិចឡើយរាប់សិបម៉ឺនដុល្លារឯណោះគួបឯក៏សម្គាល់ប្រទេសឥណ្ឌាឯឡឹងនេះកំពុងតែឆ្លងកូវីដខ្លាំងមែនតើគឺឈរនៅលេខរៀងទី2ហើយបន្ទាប់ពីសហរដ្ឋអាមេរិកប្រទេសជាច្រើនបានបិទការហោះហើពីប្រទេសឥណ្ឌាមកកានប្រទេសខ្លួនដោយសារតែខ្លាចការឆ្លងកូវីដ19 ចំនួនអ្នកកើត COVID-19 នៅឥណ្ឌាពិតជិកឡើងខ្លាំងគួរឲ្យខ្លាចខ្លាំងមែនទែនកត់មកដល់ថ្ងៃទី25កើនឡើងជាង17លានករណីហើយអ្នកស្លាប់វិញក៏ជិត20ម៉ឺនអ្នកដែរចំនួននៃករណីឆ្លងនេះបើប្រៀបធៀបនៅកម្ពុជាគឺខុសគ្នាឆ្ងាយខ្លាំងមែនទែនវាស្មើនឹងប្រជាជនកម្ពុជាមួយប្រទេសបាត់ទៅហើយឥណ្ឌាប្រជាជនពិតជាចរើនខ្លាំងមែនទែនទោះបីជាមានការឆ្លងចរើនស្លាប់ចរើន ក៏ប៉ុន្តែក៏នៅមានចំនួនប្រជាជនដែលមិនតាន់ឆ្លងក៏ច្រើនខ្លាំងផងដែរចា៎ហើយតេកតងនឹងពលរដ្ឋនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា